មេត្តាបិតាជាព្រះនៅលើផ្ទះអ្នកណាថាជាព្រះពុទ្ធលោកថាជាព្រះធ្វើបុណ្យជាមួយព្រះនៅឯវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយមេត្តាបិតានៅផ្ទះបានបុណ្យប៉ុណ្ណឹងដែរចូលឆ្នាំទទួលទេពតារួចហើយទេពតាគឺមានគ្នា7នាក់ជាកូនកបិលមហាព្រំដាក់វេនគ្នាមកតង្ហែបកេសធាតុបបីតាគេគឺកបិលមហាព្រំរួចតាកបិលមហាព្រំហ្នឹងមុខ4មិនដឹងថាដេកបែរមុខកោយទៅខាងណាទេហើយបើបានចំណីឆ្ងាញ់ក៏មិនដឹងហូបមាត់មួយណាទេបើមាត់4នោះហើយតាកបិលមហាព្រំហ្នឹងស្លាប់ទៅនៅប្រកេះព្រំគេដតីទេវតាដតីស្លាប់ទៅបាត់រូបឯព្រំនេះនៅប្រកេះធាតទុកឲ្យកូនហែប្រកេះនោះថាបោះចោលក្នុងព្រៃឆេះព្រៃដាក់ក្នុងសមុទ្ររីងសមុទ្រដាក់លើផែនដីឆេះផែនដីកូនក៏យកទៅតម្កល់ទុកនៅភ្នំកៃឡាសប៉ុន្តែគ្រាន់បើភ្នំហ្នឹងអត់ឆេះយកទៅដាក់នៅក្នុងហើយមានមិនដឹងថាប្រពន្ធឈ្មោះអីសោះញោមបានកូនដល់7សិតតែស្រីហើយតាំងពីដឹងក្តីមកឮតែកូនស្រីទាំង7ហ្នឹងចុះដាក់វេនគ្នាមកដូចជាមិនទាន់ឮថានរណាមួយមានគូតដឹងសោះណាដូចនៅកមុំទាំង7កូនហ្នឹងដូច្នេះហើយរឿងរ៉ាវនេះអប់រំដល់មនុស្សយើងថាបើយើងជឿព្រំកូនកបិលមហាព្រំគេក៏មកតង្ហែឪគេដែរបើយើងជឿទេវតាកូនទេវតាក៏ដាក់វេនគ្នាមកតង្ហែឪគេដែរចុះកបិលមហាព្រំតំណាងឲ្យនរណាគឺម៉ែឪយើងជាអ្នកមានធម៌មេត្តាករុណាព្រំវិហារជាព្រំចុះទេវតាជានរណាតំណាងឲ្យយើងជាកូនកូនចុះមិនបានជាសត្វស្រីកូនកូនធ្វើឲ្យគ្រួសារមានសេរីសួស្តីចុះមិនបានកូននឹងតែ7ថ្ងៃវាមានតែ7ថ្ងៃអាទិត្យច័ន្ទអង្គារពុធពហុសុក្រសៅរ៍ដាក់វេនគ្នាទៅម៉ែឪចាស់ហើយយកលំនាំតាមទេវតាទេវតាផ្ដាំដែរពេលចុះមកហើយថាបើយើងចង់ឲ្យទេវតាជួយជំរះចិត្តសៅមងឲ្យស្អាតកុំចំណែននឹងទាឈ្នានេះគ្នាកុំបកទំនាស់ចំនួននឹងគ្នាខំថែរក្សាសិល5ស្ដាប់ធម៌ទេសនានោះទេវតានឹងថែអាសាហើយបើយើងដាក់ទទួលទេវតាហើយអត់កាន់សិល5អត់ស្ដាប់ធម៌អត់ជំរះចិត្តទៅប្រព្រឹត្តទៅអំពើបាបទេវតាមិនថែអាសាដដែលយើងគោរពទេវតាព្រះអង្គថាមេដាបិតាយើងជាទេវតាយើងគោរពគ្រូព្រះអង្គថាមេដាបិតាយើងជាគ្រូយើងគោរពព្រំព្រះអង្គថាមេដាបិតាយើងជាព្រំអញ្ចឹងបើជឿទេវតាជឿព្រំយើងត្រូវគោរពមេដាបិតាយើងតាមណាញោមណាហើយដល់តែយើងជឿព្រះព្រះអង្គថាមេដាបិតាយើងជាព្រះស្ត្រីម្នាក់យកចេកទៅថ្វាយព្រះព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយនៅព្រះអង្គប្រមាលឃើញនៅផ្ទះហ្នឹងមានយាយចាស់មួយដោយលោកយាយឧបាសិកាយាយអញ្ចឹងណាញោមនៅចាស់នៅផ្ទះហើយកូនគេអត់បានយកចេកជូនម៉ែអីគេយកទៅថ្វាយព្រះនៅឯវត្តព្រះអង្គដឹងថាអូយកចេកមកនេះមកលងម៉ែនៅឯផ្ទះហើយយកមកវត្តមុនបាត់អញ្ចឹងព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយនៅនាងថាទេផ្ទះខ្ញុំព្រះអង្គគ្មានព្រះទេព្រះអង្គថាមានឲ្យនាងយកត្រឡប់ទៅវិញទៅថ្វាយព្រះនៅផ្ទះនាងយកចេកត្រឡប់មកវិញដើររកព្រះឲ្យចុះព្រះនៅឯណាមិនក៏រកមិនឃើញរកពីលិចពីកើតពីជើងពីត្បូងកលៀតអញ្ចាំងកលៀតស្បោងកលៀតចង្រុកហើយនៅតែរកមិនឃើញសោះយួរចុះយួរឡើងនិយាយឃើញចេកទុំឃ្លានតាមសម្លឹងមើលចេកកូនភ្លឺភ្លឺកូនគេយួរចុះយួរឡើងចេកមួយវាតុនកល្បេះធ្លាក់ខ្ពៀកយាយនឹកអព្រឺតអាមួយហ្នឹងទៅដងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេក្រែងលោកបានកូនអាមួយធ្លាក់ហ្នឹងឲ្យម៉ែមកកូនអឺអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅនេះយាយអញថាបានអញបានមែនបកខ្វោកដាក់ផ្លប់ផ្អែមឆ្ងាញ់ក៏អូបពេញមាត់វាទាស់តែបានតែមួយណាបាន2 3ទៀតអីទៅគ្រាន់ឥឡូវគេយកទៅបាត់ហើយបានអាចារ្យអ៊ូចុងគាត់រំលឹកថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រីឃ្លានចង់បានណាស់ណាភ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបម៉ែវាអើយគេថាបាបអត់ទៅយើងមិនបាច់បដ ாய் ទៅកុំឲ្យបាបឲ្យគេយកទៅណាយកទៅនាងនោះយកចេកទៅថ្វាយព្រះព្រះអង្គសួរថាម៉េចទៅមានឃើញព្រះហើយនៅអត់ទេរកអស់អាលីងហើយគ្មានឃើញព្រះផងចុះបាត់ចេកមួយនេះទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែហូបបាត់ហើយ បានព្រះអង្គថាម៉ែនៅផ្ទះនោះហើយព្រះធ្វើបុណ្យជាមួយព្រះនៅឯវត្តនេះបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយម៉ែឪយើងនឹងទៅបានបុណ្យស្មើនឹងព្រះនៅឯវត្តដែរ ផុតនៃដំណើរជីវិតប្រព្រឹត្តទៅរបស់សត្វលោកទាំងអស់គ្នាទាំងញោមទាំងអាត្មាទាំងសត្វលោកដតីឯណាក៏ដោយក៏ការជួបហើយនឹងព្រាត់នឹងវាជាច្បាប់នៃធម្មជាតិហើយពេលដែលយើងឃ្លាតព្រាត់គ្នាទៅវិញទៅបីព្រាត់ទៅក្នុងភាពជាសត្រូវនឹងគ្នាក្តីក្នុងភាពជាមិត្តនឹងគ្នាក្តីក្នុងភាពជាភរិយានឹងគ្នាក្តីក្នុងភាពជាស្វាមីជាកូនជាចៅជាមិត្តជាភ័ក្រជាម្រៈជាខ្លើទោះបីមុនព្រាត់និងក្រោយពេលព្រាត់បែកគ្នាទៅក្នុងសភាពបែបណាក៏យើងអាចយកជាសរណៈបានពីគ្នាតែសេចក្តីល្អមួយគត់គឺកុសលធម៌ដែលយើងបានចម្រើនខ្លួនយើងផងនិងកុសលធម៌ដែលញាតិរបស់យើងចម្រើនជូនយើងផងដំណើរជីវិតប្រព្រឹត្តទៅក្រោយពេលដែលយើងផុតរលត់ទៅនៅអាសាសៈបស្សាសៈខ្យល់ដង្ហើមចេញចូលនេះផុតរលត់ពីរូបកាយទៅពេលណាខណ្ឌ5នេះបែកធ្លាយទៅជាបតវ័យអបិអបោទេជោវេយោពេលណាគឺយើងទាំងអស់គ្នាអាស្រ័យនឹងទីពឹងបានតែបុណ្យកុសលមួយគត់ទាំងអស់គ្នាដែលជាសរណៈដ៏ប្រសើរសម្រាប់ខ្លួនយើងឈានឆ្ពោះទៅកាន់លោកកតរៈមួយផ្សេងទៀតបច្ចុប្បន្ននេះយើងពឹងកូនពឹងភរិយាពឹងស្វាមីពឹងញាតិពឹងមិត្តពឹងស័ក្តិសម្ភារៈយកសក្តនទូនីតិទ្រព្យសម្បត្តិដែលយើងមានតែក្រោយពីយើងចុតិបរិសន្ធិទៅកាន់លោកមួយផ្សេងទៀតអ្វីដែលយើងត្រូវពឹងគឺបុណ្យកុសលជាងហើយបានជាព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងគ្រប់ព្រះអង្គលោកឲ្យយើងទាំងអស់គ្នានឹងប្រឹងចម្រើនបុណ្យកុសលសន្សំបុណ្យកុសលនឹងឲ្យរឿយហាក់បីដូចជាជនជាម្ចាស់ផ្ទះដែលមានប្រាជ្ញាមានសេចក្តីព្យាយាមបានត្រៀមតនឹងទុកនៅពេលណាភ្លៀងអាលឹមតិចមកក៏បង្វិលមាត់តចូលក្នុងពាងមួយថ្ងៃបន្តិចថ្ងៃបន្តិចទៅសន្សំរហូតបានទឹកពេញពាងសម្រាប់ប្រើរួចនឹងមកប្រាំងនឹងពាងតែ10ពាង20ពាងក្រោយផ្ទះហ្នឹងប្រើរួចមួយឆ្នាំមួយឆ្នាំរបស់គាត់ប៉ុន្តែវាកើតចេញពីការសន្សំតិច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 រៀងរាល់ពេលហ្នឹងហើយបានត្រៀមទុកនៅពេលណាភ្លៀងធ្លាក់មកក៏ទាញមាត់តចូលពាងបានព្រោះបានត្រៀមនឹងបំរុងទុកយ៉ាងណាដូចដំណើរជីវិតរបស់យើងគ្រប់គ្នាកាលណាបើយើងដឹងថាជារាចូលហើយគឺការចាស់ក្រំគ្រាត្រុតត្រោមនឹងវាចូលមកដល់ខ្លួនយើងហើយព្យាធិវាចូលមកហើយគឺជំងឺតែងរកគួននៅក្នុងសរីរៈរាងកាយរបស់យើងគ្រប់គ្នាគ្មាននរណាជៀសផុតអំពីជាតិជារាព្យាធិនេះទេហើយកាលណាព្យាធិវាចូលមកបន្ទាប់ពីជារាគឺការចាស់ត្រុតត្រោមទៅគឺមរណៈប្រាកដណាស់នឹងមកដល់ខ្លួនយើងក្នុងពេលណាមួយខណៈណាមួយដូចជាលោកតាមាស្រេងជាប្រធានដែលត្រូវឃ្លាតព្រាត់ភរិយាកូនចៅប្រុសស្រីទៅអស់រយៈកាល3ឆ្នាំនេះគឺយើងទាំងអស់គ្នាក៏បីយកមកជាសតិកតិសម្រាប់ពិចារណាខ្លួនយើងថានៅទីបំផុតនៃដំណើរជីវិតប្រព្រឹត្តទៅដូចលោកតាស្រេងទាំងអស់គ្នានោះនៅទីបំផុតនៅពេលដែលជារាចូលហើយព្យាធិចូលហើយសេចក្តីមរណៈគឺការឃ្លាតព្រាត់នៃរាជចាកសត្វទាំងសង្ខារក៏រមែងប្រកបចំពោះខ្លួនយើងអញ្ចឹងយើងត្រូវត្រៀមបំរុងទុកនៅពូជគឺបុណ្យកុសលជាសម្ពាយសម្រាប់ខ្លួនយើងទៅកាន់លោកកតរៈមួយទៀតដែលអាត្មាបញ្ជាក់ខាងដើមមិញ អោភ្នែកនឹងរូបនៃគេ